ជើងរើសគោឆ្កែនិងចចកមានមេឆ្កែមួយ តែងតែមានកូនទាំងបីមិនឲ្យឆ្លោះប្រកែកគ្នាឲ្យចេះស្រឡាញ់និងចេះអត់ឲ្យណែគ្នាទៅវិញទៅមកមិនយូរប៉ុន្មានមេឆ្កែនោះក៏បានស្លាប់ទៅចចដឹងក៏បានចូលក្នុងភូមិចាប់សត្វជាចំណីតែត្រូវបានឆ្កែទាំងបីធ្វើឲ្យរបួសចចខឹងណាស់វាប្រើល្បិចកលដោយយកឆ្អឹងមួយដុំទៅដាក់ចិត្តកូនឆ្កែដែលកំពុងដេករួចដើររកឆ្កែមួយទៀតតែកំពុងរកចំណីហើយនិយាយថាកូនឆ្កែទាំងពីររកស៊ីក្បត់វាកូនឆ្កែតូចនោះគ្រាន់តែលឺភ្លៀងក៏ដើរទៅមើលឃើញមានឆ្អឹងក៏នឹកអន់ចិត្តថាបងប្អូនបានរបស់ស៊ីខ្លួនវាក៏បានដែលលរកចំណីជាម្នាក់ឯងក៏បានចចកសម្លាប់បាត់ទៅកូនឆ្កែពីរទៀតអូនបាត់បងប្អូនក៏បានបំបែកគ្នារកចចកមានឱកាសសម្លាប់ឆ្កែម្ដងមួយម្ដងមួយរហូតឆ្លាប់អស់ទៅគំនិតអប់រំមួយត្រូវស្ដាប់អំបូមនាមឪពុកម្ដាយកុំត្រាស់បោកប្រហែសឡើយពីរសាមគ្គីរស់បែកបាក់សាមគ្គីស្លាប់ហើយមិនត្រូវជឿពាក្យញុះញង់របស់អ្នកដទៃដោយគ្មានការពិចារណាសូមអរគុណសុខភាពល្អ។